បាទសូមអនុញ្ញាតគោរពជំរាបសួរប្រិមិត្តជាទីគោរពនិងជាទីរាប់អានបាទសូមស្វាគមន៍ប្រិមិត្តមកកាន់ Channel រឿងរ៉ាវតារាលួតលវនអ្វីម្លេះទេព្រះនាងតូចនរោត្តមចិន្នាសម្ដែងរបាំរស្មីឌួងច័ន្ទដើម្បីអបអរព្រះរាជពិធីបុណ្យអុំទូកអអំបុកនិងសំពះព្រះខែដើម្បីជាការអបអរព្រះរាជពិធីបុណ្យអុំទូកបន្តែប្រតិបអអំបុកនិងសំពះព្រះខែដែលជាពិធីបុណ្យជាតិខ្មែរប្រារព្ធធ្វើជារៀងរាល់ឆ្នាំព្រះនាងតូចនរោត្តមចិន្នាដែលជាខ្សែស្រឡាយរាជវង្សដ៏មានសមត្ថភាពក្នុងការសម្ដែងសិល្បៈគ្រប់ទម្រង់ទ្រង់បានធ្វើការសម្ដែងរបាំបុរាណខ្មែរមួយបទគឺរបាំរស្មីឌួងច័ន្ទដែលដកស្រង់ចេញពីវីដេអូរបស់សែលខាតអំពីព្រះរាជពិធីបុណ្យអុំទូកធ្វើឲ្យមហាជនសម្ដែងក្តីកោតសរសើរជាខ្លាំងនៅកាយវិការលួតលវន់ស័កសមមិនចាញ់នាដកាអាជីពនោះឡើយការសម្ដែងរបាំដើម្បីអបអរពិធីបុណ្យអុំទូកនេះផងដែរព្រះនាងតូចនរោត្តមចិន្នាបានធ្វើការបង្ហោះផ្ទាល់នៅលើគណនី Facebook Page ជាផ្លូវការរបស់ព្រះនាងផ្ទាល់ដោយបានរៀបរាប់បន្ថែមផងដែរថាយប់នេះគឺជាយប់15កើតខែកដិកជាយប់ដែលព្រះច័ន្ទពេញបូរមីមានមណ្ឌលមូលពេញលេញភ្លឺជាងថ្ងៃណានាទាំងអស់ហើយជាយប់នេះផងដែរគឺជាពេលដែលបងប្អូនខ្មែរយើងសំពះព្រះខែនិងអបអរបុកដើម្បីបួងសួងសុំក្តីសុខសួស្តីពីព្រះច័ន្ទតាមប្រពៃណីបុរាណប្រេងប្រិតរបស់យើងដើម្បីអបអរថ្ងៃសំពះព្រះខែសែលខាតសូមជួនរបាំរស្មីឌួងច័ន្ទសម្ដែងដោយព្រះនាងតូចចិន្នាដែលដកស្រង់ចេញពីវីដេអូរបស់សែលខាតអំពីព្រះរាជពិធីបុណ្យអុំទូកគួរបញ្ជាក់ផងដែរថាក្រោយពីការទស្សនាការសម្ដែងរបស់ព្រះនាងតូចត្រដំចិន្នាដែលមានវ័យត្រឹមតែ8ព្រះវស្សាមហាជននិងអ្នកគាំទ្រទាំងអស់កាន់តែលន់មាត់សរសើរថាទ្រង់ជាខ្សែស្រឡាយរាជវង្សដែលមានសមត្ថភាពពិតពិតមិនថាតែវិស័យចម្រៀងសម្ដែងក្បាច់រាំអន្តរជាតិថែមទាំងមិនភ្លេចឡើយនៅសិល្បៈវប្បធម៌ខ្មែរផងដែរដោយកន្លងមកព្រះនាងក៏បានបង្ហាញដែរថាព្រះនាងបានធ្វើការហាត់ពត់លុតដំសិក្សារៀនសូត្រនៅការសម្ដែងសិល្បៈរបាំខ្មែរពីនាដកាអាជីពល្បីៗផងដែរទៅពេលនេះទ្រង់អាចសម្ដែងបានយ៉ាងល្អឥតខ្ចោះស័ក្តិសមនឹងទម្រង់មុខកាយវិការលួតលវន់គួរឲ្យសរសើរខ្លាំងមែនទែនបាទអស់លោកអ្នកនាងកញ្ញានិងប្រិមិត្តជាទីមេត្រីព័ត៌មាននេះក៏បានបញ្ចប់ទៅហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា